ខ្ទះឲ្យដាក់ប្រេងឆាហើយការបដៅខ្ទឹមហ្នឹងគេថាកុំឲ្យបដៅខ្លោចហ្មងតែបដៅខ្លោចអត់អយប៉ះពាល់ដល់រាងកាយវិញខ្លោចជាវាអត់ល្អបានណាស់មកបាក់បានហើយមកឈឺឈួយដល់បងទេគេអត់ប្រើគាត់